កូនស្រីរៀបរាប់ទាំងទឹកភ្នែកនិងក្តុកដួលជាទីបំផុតក្រោយឪពុកដែលជាអ្នកមានគុណជួបរឿងអាក្រក់មួយនេះពិតជារឿងមួយគួរឲ្យរន្ធត់ជាពន់ពេកនិងកំសត់ខ្លាំងណាស់ពេលបានឃើញក្រុមគ្រួសារមួយជួបទុក្ខយ៉ាងក្រៀមក្រំពិសេសគឺពេលបាត់បង់មនុស្សនៅក្នុងក្រុមគ្រួសារទាំងមិនបានលាទាំងមិនបាននិយាយអ្វីមួយបាត់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យឪពុករបស់ប្អូនស្រីម្នាក់បានទទួលមរណភាពនេះបាទតាមឲ្យដឹងលោកពូគាត់ជាមនុស្សល្អស្រុតបូតនិងមានគុណធម៌ណាស់មិនគួរណាអាយុខ្លីបែបនេះនោះទេជាក់ស្ដែងបើយោងតាមគណនី Facebook មួយដែលមានឈ្មោះថាប៊ូហ្វលីបានបង្ហោះសារយ៉ាងក្រៀមក្រំដោយបានលើកឡើងថាប៉ារឹងមាំឡើងណាស់មានមនុស្សជាច្រើនដែលចាំប៉ាគ្រប់គ្នាបារម្ភពីប៉ាយំស្រែកបន់ស្រន់ឲ្យប៉ារួចផុតពីគ្រោះថ្នាក់អ្នកទាំងអស់គ្នាកំពុងតែនៅតាមផ្លូវទៅរកប៉ាហើយម្ចាស់គណនី Facebook ខាងលើបានបន្តទៀតថាខ្ញុំរៀបរាប់ពីប៉ាត្រត្រោះមួយប៉ាមិនដែលឲ្យកូនលំបាកសូម្បីតែបន្តិចប៉ាឆ្លាញ់ប្រពន្ធកូនណាស់ម៉ាក់និយាយថាគាត់មានសំណាងណាស់ដែលមានប៉ាតាំងពីរៀបការរយៈពេល26ឆ្នាំពួកគាត់ឆ្លាញ់គ្នាណាស់មិនដែលឆ្លោះទាស់តែងគ្នានោះឡើយពីរប៉ាមិនចេះផឹកស៊ីលេងល្បែងស្រីញីទេគឺខំតែរកស៊ីមួយមកួតទោះឈឺក៏មិនប្រាប់ប្រពន្ធក៏ដែរគឺគិតតែខំរកស៊ីពេលខ្លះកន្លះខែទៅមួយខែប៉ាមិនទាន់ចូលផ្ទះម្ដងគាត់បើកឡានផ្លូវឆ្ងាយភ្នំពេញប៉ោយប៉ែតមួយថ្ងៃពីរជើងមិនហ៊ានសម្រាកទេព្រោះខ្លាចប្រពន្ធកូនអត់ខ្លាចប្រពន្ធកូនមិនមានដូចគេមួយរយៈចុងក្រោយប៉ាឈឺច្រើនរអ៊ូថាបាក់កម្លាំងអត់ងងុយម៉ាក់ចេះតែប្រាប់ឲ្យសម្រាប់ខ្លះទៅកុំខំពេកថែសុខភាពនៅផ្ទះសិនទៅតែប៉ាថាអត់អីទេទី5ប៉ាជាបង្គោលមួយដែលរឹងមាំរកម្នាក់ឯងចិញ្ចឹមគ្រួសារជាចំហសម្រាប់កូនកូននិងប្រពន្ធដោយពាក្យគេនិយាយថារកតែឯងស៊ីមួយវង6ឆ្នាំមុនខែ9ឆ្នាំ2019ប៉ាធ្លាប់គ្រោះថ្នាក់ចរាចរណ៍ម្ដងហើយតែមិនប៉ះពាល់ដល់អាយុជីវិតគ្រាន់តែខ្ទេចឡានមកដល់ខែ9ឆ្នាំ2020នេះម៉ោង3ចូលម៉ោង4ទៀបភ្លឺប៉ាបានជួបគ្រោះថ្នាក់ចរាចរណ៍បានស្លាប់ភ្លាមៗគ្រោះថ្នាក់ខែ9ដូចគ្នាហើយទីតាំងគ្រោះថ្នាក់នៅសៀមរាបដូចគ្នាមុននឹងស្លាប់ប៉ាបានស្រែកថ្ងោហៅប្រពន្ធកូនតែគ្មានអ្នកណាម្នាក់ទាន់ដឹងហើមប៉ាទេជិះបានពាក់កណ្ដាលផ្លូវពេតខលមកថាស្លាប់ហើយខ្ញុំសឹងតែមិនជឿថាប៉ាទៅចោលគ្រួសារក្នុងចិត្តឈឺចាប់ដូចគេចាក់ខ្ញុំស្ដាយប៉ាខ្ញុំជាមនុស្សល្អបើមានជាតិក្រោយសូមប្រាថ្នាធ្វើជាកូនប៉ាគ្រប់រូបជាតិសូមប៉ាទៅឲ្យបានសុខណាប៉ាទៅចាប់ជាតិថ្មីមានអាយុវែងនិងមិនលំបាកដូចជាតិនេះកូនស្រឡាញ់ប៉ាបាទនេះគឺជាការរៀបរាប់ទាំងទឹកភ្នែករបស់កូនស្រីដែលយំសំណោះអាឡោះអាឡៃទៅដល់លោកប៉ាជាទីស្រឡាញ់ជាអ្នកមានគុណដ៏ធំធេងបាទក្នុងនោះគឺប៉ារបស់គាត់បានជួបនៅគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុផងដែរហើយការបាត់បង់របស់លោកប៉ាគាត់បានបន្សល់ទុកនៅរូបដិសរីនៃការសោកស្ដាយនិងក្តុកក្តួលបំផុតសម្រាប់គ្រួសាររបស់គាត់ដោយប៉ារបស់គាត់គឺជាបង្គោលដ៏រឹងមាំសម្រាប់គ្រួសាររបស់គាត់ហើយក៏ជាប៉ាម្នាក់ដែលល្អមិនចេះធ្វើបាបប្រពន្ធកូននោះទេបាទបាទហើយខ្ញុំបាទក៏សូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារនេះសពផងដែរសូមឲ្យវិញ្ញាណក្ខន្ធរបស់លោកពូបានទៅកើតនៅក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា